នេះជាមីស៊ីលប្រឆាំងរថក្រោះដ៏ខ្លាំងក្លាបំផុតរបស់បេឡារុសនៅពេលថ្មីថ្មីនេះកម្ពុជានិងបេឡារុសបានពិភាក្សាស៊ីជម្រៅលើវិស័យការពារជាតិចុះបើប្រទេសកម្ពុជាយើងចង់ទិញមីស៊ីលប្រឆាំងរថក្រោះពីប្រទេសមួយនេះយ៉ាងម៉េចដែរបេឡារុសគឺជាប្រទេសមួយរងឥទ្ធិពលនយោបាយពីរុស្ស៊ីមិនថានយោបាយសេដ្ឋកិច្ចនិងយោធាគឺរុស្ស៊ីគឺជាអ្នកជួយទាំងអស់ប្រធានាធិបតី Alexander Lukashenko គឺជំនួសចិត្តដិតនឹងលោកពូទីននិងសុខចិត្តធ្វើជាសត្រូវនឹងបណ្ដាប្រទេសអឺរ៉ុបទាំងមូលដើម្បីរក្សាសន្តិភាពរបស់ប្រទេសខ្លួនហើយបើនិយាយពីសភាអាវុធវិញគឺបេឡារុសប្រើប្រាស់អាវុធរុស្ស៊ីទាំងស្រុងប៉ុន្តែសម្រាប់ប្រទេសមួយនេះបានផលិតនៅមីស៊ីលប្រឆាំងរថដ៏ខ្លាំងក្លាមួយដោយខ្លួនឯងរហូតដល់ជាប់ចំណាត់ថ្នាក់មីស៊ីលខ្លាំងទាំង10ក្នុងលោកនោះគឺ Senten ដោយមីស៊ីលមួយនេះជាប់ចំណាត់ថ្នាក់លេខ7គឺជាមីស៊ីលដ៏ខ្លាំងក្លាបំផុតក្នុងលោកដែលប្រើប្រាស់ជាផ្លូវការដំបូងក្នុងឆ្នាំ2012ចំពោះបណ្ដោយប្រវែងរបស់វាវិញមិនមានឯកសារណាមួយនិយាយពីវាឲ្យជាលាក់នោះទេប៉ុន្តែមីស៊ីលមួយនេះត្រូវបានយកគំរូតាមមីស៊ីលរុស្ស៊ីគឺ 9M133 Kornet ដោយមីស៊ីលមួយនេះមានបណ្ដោយប្រវែង1200មីលីម៉ែត្រទម្ងន់27គីឡូក្រាមនៅពេលវាបំពាក់ឧបករណ៍និងជើងទម្ររួចមានទម្ងន់63.7គីឡូក្រាមយ៉ាងណាមិញសម្រាប់មីស៊ីលប្រឆាំងរបស់ Sherden នេះវិញគឺមិនសូវខុសគ្នានឹង 9M133 Kornet នោះទេមីស៊ីលប្រឆាំងរថមួយនេះបានប្រើប្រាស់នៅបច្ចេកវិទ្យាទំនើបដូចជាប្រព័ន្ធឡាស៊ែស្វែងរកគោលដៅប្រព័ន្ធនាំផ្លូវដោយសាក្លុសដែលធ្វើឲ្យមីស៊ីលធុននេះបាញ់ចំគោលដៅបានល្អនិងមានប្រព័ន្ធកំណត់គោលដៅដោយស្វ័យប្រវត្តិអាចបាញ់កម្ទេចរថក្រោះសត្រូវដែលកំពុងចល័តបំលាស់ទីបានដោយងាយគឺធានដែលជាអ្នកបាញ់នោះគឺមិនចាំបាច់តម្រង់ក៏បានដែរប្រព័ន្ធមួយនេះនឹងធ្វើការកំណត់គោលដៅដោយខ្លួនឯងមីស៊ីលប្រឆាំងរថ Sherden បាញ់បានចម្ងាយ5500ម៉ែត្រទៅ7500ម៉ែត្រប្រើពេលបណ្ដល់2នាទីនោះទេអាចបាញ់ទម្លុះរថក្រោះសត្រូវជម្រៅ800មីលីម៉ែត្រទៅ1100មីលីម៉ែត្រក្រោយមកនៅឆ្នាំ2017បេឡារុសបានធ្វើទំនើបកម្មវាឲ្យកាន់តែទំនើបជាងមុនដោយវាបំពាក់លើរថយន្តយោធា MZKT 490100 4គុណនឹង4អាចបំពាក់បំពង់សម្រាប់បាញ់គ្រាប់មួយស៊ីលចាប់ពី4ដើមឡើងទៅបាញ់បានចម្ងាយ8គីឡូម៉ែត្រវាមានប្រព័ន្ធឡាស៊ែស្វែងរកគោលដៅប្រព័ន្ធបញ្ជាបាញ់ដោយស្វ័យប្រវត្តិនិងប្រព័ន្ធនាំផ្លូវដោយ Semi Active Common Lines of Sight ឬក៏ហៅកាត់ថា LOS មីស៊ីលប្រឆាំងរថប្រភេទ Sherden ត្រូវបានប្រើប្រាស់ក្នុងបណ្ដាយោធាបេឡារុសអ៊ុយក្រែននិងនីហ្សេរីយ៉ាតើប្រទេសកម្ពុជាយើងអាចទិញមីស៊ីលប្រភេទនេះបានដែរឬទេចំណុចងាយស្រួលនិងខ្លីនោះគឺអាចទិញបាន។